ជំរាបសួរអ្នកគ្នាបាទត្រឡប់សាជាថ្មីម្ដងទៀតហើយមកកាន់ Channel Knowledge Indication Cambodia សាជាថ្មីម្ដងទៀតថ្ងៃនេះយើងនៅបន្តរឿងរ៉ាវតាក់ទងរឿង YouTube ទៀតហើយតើយើងតាក់ទងរឿងអីទៅគឺវិធីសាស្ត្រយ៉ាងណាក្នុងការបើកណានេះវានេះថាជាផ្ទាំងពាណិជ្ជកម្មមួយបាយទៀតរបស់ YouTube ដែលយើងត្រូវស្នើទៅវាឬក៏យើងត្រូវ take option របស់វាក្នុងការបើកឲ្យហើយនៅពេលដែលវាមូលដ្ឋានគឺយើងមានហ្មងក៏បានហើយបើយើងផ្លេចបើកនេះយើងអាចធ្វើការស្នើវាបានហើយសម្រាប់ខ្ញុំគឺយើងបើកមុនតែម្ដងនៅពេលវាមិនទាន់បានមូលដ្ឋានទេតែខ្ញុំសុំវាបើកឲ្យហើយបើសិនជាវាបើកមុនដ្ឋានគឺវាលោតពាក្យលោតoption ចុងក្រោយនេះឲ្យខ្ញុំតែម្ដងជាធម្មតានៅក្នុង YouTube គឺមានតែ4 option នេះទេគឺ option ពី display រហូតដល់នេះខាងនេះជាងទូនាទីរបស់វាផ្សេងផ្សេងគ្នាគ្រាន់ថាពីចង់បញ្ជាក់ថាពីនេះគឺគេវាជាទម្រង់ដែលសម្រាប់អ្នកប្រើប្រាស់កុំព្យូទ័រគឺនឹងឃើញផ្ទាំងពាណិជ្ជកម្មបែបនេះមាននៅកន្លែងនេះឬក៏នៅកន្លែងនេះកន្លែងនេះចំណែកទូរស័ព្ទឬក៏ device ផ្សេងផ្សេងអាចធ្វើអាចឃើញលក្ខណៈផ្ទាំងពាណិជ្ជកម្មបែបនេះសម្រាប់ device ផ្សេងផ្សេង copy desktopឬក៏ laptop យើងហើយចំណែកអាណាននេះហេតុអីបានយើងត្រូវការបង្កើតវាឬក៏ត្រូវការស្នើវានេះមូលហេតុដែលគេត្រូវស្នើដោយសារតើគេចង់បានផ្ទាំងពាណិជ្ជកម្មឲ្យច្រើនទៅលើវីដេអូរបស់គេវីដេអូផ្ទាំងពាណិជ្ជកម្មជាវីដេអូណាសូមបញ្ជាក់ថាវាជាផ្ទាំងពាណិជ្ជកម្មជាវីដេអូអញ្ចឹងគេសូមបើកអានេះគេអាចកំណត់ទីតាំងដាក់ពាណិជ្ជកម្មបានគឺថា10នាទីក្រោយវាចេញផ្ទាំងពាណិជ្ជកម្ម1 10នាទីក្រោយចេញផ្ទាំងពាណិជ្ជកម្ម1អញ្ចឹងគេបើកអានេះដើម្បីកំណត់ទីតាំងដែលគេត្រូវសបស្រាយផ្ទាំងពាណិជ្ជកម្មបើយើងអត់ចង់បានទេយើងមានតែ4នេះទេតែគាត់ថានេះ4នេះគឺ YouTube ជាអ្នកកំណត់ហើយហើយថាយើងមានផ្ទាំងពាណិជ្ជកម្មនៅកន្លែងណាកន្លែងណាកន្លែងណាគឺវាបានកំណត់ហើយហើយ YouTube ចំណែកនេះយើងកំណត់ដោយខ្លួនឯងយើងអាចកំណត់បន្ថែមទៅលើ YouTube ដែលមិនបាក់តន់ចង់និយាយថាយើងអាចកំណត់ទីតាំងសបស្រាយពាណិជ្ជកម្មបន្ថែមទៀតដែល YouTube ខុសពី YouTube បានបើកឲ្យអូខេមុននឹងធ្វើបង្ហាញចំណុចដែលត្រូវបើកនេះសង្ឃឹមថាបងប្អូនជួយ Subscribe នៅ Channel របស់ខ្ញុំបានកុំភ្លេចអីសោះឥឡូវគេយើងចូលទៅក្នុង YouTube របស់គ្នាមកបាទខ្ញុំសូមប្រមូល Channel របស់ខ្ញុំមួយតែអូខេដល់តោះខ្ញុំចង់បាទកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំនេះផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើមេរៀនអាញ់នេះកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំនេះបាទរូបខ្ញុំយើងជួយ Subscribe នៅ Channel ខ្ញុំហើយចុចលើរូបកណ្ដឹងឲ្យផងដើម្បីបានទទួលមេរៀនល្អៗពី Channel របស់ខ្ញុំអូខេទៅត្រឡប់មករឿងរ៉ាវដែលខ្ញុំនិយាយមិញហ្នឹងអញ្ចឹងយើងចូលទៅក្នុង YouTube យើងទាញវាមកដល់កន្លែងពាក្យថា upload default ចូលមកដល់កន្លែងហ្នឹងអញ្ចឹងបាទវិធីសាស្ត្រចូលយើងដឹងហើយចំពោះកន្លែងហ្នឹងគឺកន្លែងដែលយើងត្រូវធ្វើការស្នើទៅវាមកនៅពេលដែលមុនបើកមូលដ្ឋានយើងคลิก option វាឲ្យហើយទៅនេះជាងយើងមើលខាងក្រោមនេះវាមាន4នេះធម្មតាវាអត់មាន text នេះឲ្យយើងទេនេះត្រង់កន្លែងនេះណាននេះគឺវាអត់មាន option នឹង text ឲ្យយើងទេវា text តែខាងលើនេះឲ្យយើងទេនេះ1 2តាំងពីនេះបាទ monetize add អីនឹងរហូតដល់នេះវាម្លងនេះមួយចោលយើងអញ្ចឹងយើងគ្រាន់តែធ្វើការ text ទៅលើវាទៅហើយរងចាំវានៅពេលដែលវា monetize ឲ្យយើងវានឹងចាប់ដើមបើកផ្ទាំង option មិញនឹងឲ្យឯងអញ្ចឹងរងចាំវានៅពេលដែល monetize គ្រាន់តែបញ្ជាក់ថាអញ្ចេះចំណាយតានេះដាក់បាននោះត្រាតែវីដេអូយើងធ្វើចាប់ពី10នាទីឡើងទៅ10នាទីឡើងទៅទើបអាចកំណត់វីដេអូឬក៏ទាំងពាណិជ្ជកម្មទៅលើវីដេអូយើងបានក្រោម10នាទីមានអញ្ចឹងគឺ YouTube មិនអាចឲ្យយើងដាក់អាហ្នឹងបានទេអញ្ចឹងក្រោយពេលលើសមកថាលើសពី10នាទីគឺយើងអាចបន្ថែមផ្ទាំងពាណិជ្ជកម្មដោយខ្លួនឯងបានក្រោម10នាទីគឺអត់ទេគឺ YouTube ទាមទារដាក់មកថា
YouTube ជាអ្នកកំណត់ឲ្យយើងតែម្ដងថាយើងត្រូវមានពាណិជ្ជកម្មនៅកន្លែងណាកន្លែងណាពេលណាវាកំណត់ឲ្យអូតូអូខេឥឡូវមកមើលត្រង់កន្លែង monetize របស់ខ្ញុំអឺខ្ញុំទោះមកមើលកន្លែងវីដេអូរបស់ខ្ញុំកន្លែងផ្ទាំងមិញហ្នឹងខ្ញុំសូមចូលទៅក្នុងវីដេអូរបស់ខ្ញុំ manager មួយសិនបាទរងចាំបន្តិចដោយសារអ៊ីនធឺណិតយឺតនេះជានេះវីដេអូរបស់ខ្ញុំមួយនេះមានរយៈពេលលើសពី10នាទីនេះបានន័យថាវីដេអូមួយនេះខ្ញុំលើសពី10នាទីជាងខ្ញុំអាចបើកអានឹងបានដែរឥឡូវខ្ញុំសូមជួយលើពី edit មកបាទអញ្ចឹងយើងបើមើលត្រង់កន្លែង monetization របស់យើងនេះលើពី10នាទីវានឹងបន្ថែមទៀតពេលដែលវានឹងចេញអា option ខាងក្រោយនេះហើយវានឹងចេញពាក្យ ad break នេះអញ្ចឹងកន្លែងនេះគឺយើងអាចកំណត់វីដេអូរបស់យើងមួយនោះថាគួរចេញពាណិជ្ជកម្មនៅកន្លែងណាខ្លះកន្លែងណាខ្លះយើងអាចកំណត់បានជាធម្មតាគឺគេយើងកុំដាក់ច្រើនពេកសម្រាប់ខ្ញុំគឺខ្ញុំដាក់តែ2ឬក៏3ឯងច្រើនបំផុតគឺ2ឯងងាយខ្ញុំសូវដាក់បាន3ទេដោយសារតែទី1អាចរំខានគេក្នុងការមើលវីដេអូរបស់យើងយើងអាចដាក់តែ2អីបានណាជាវិជាការល្អសម្រាប់ channel របស់យើងដែរយើងដាក់តែ2ឬក៏3បើថា3យើងដាក់នៅចុងមួយទៀតទៅចុងគេចិត្តចប់អីហ្នឹងយើងដាក់មួយទៀតមិនដបងវាចេញខាងមុខចេញមួយទៅពាក់កណ្ដាលវីដេអូចេញមួយហើយនឹងចិត្តចប់យើងដាក់មួយទៀតទៅតែ3ហ្នឹងបានណាកុំដាក់ច្រើនពេកវាល្អសម្រាប់ channel របស់យើងអានេះទាំងនេះចេញបានលុះត្រាតែវីដេអូនេះលើសពី10នាទីឡើងទៅហើយមានការស្នើនេះបើកអានេះដែរឥឡូវខ្ញុំក្លែកមើលវីដេអូរបស់ខ្ញុំដែលមានរយៈពេល8នាទីវិញវីដេអូដែលខ្ញុំមានរយៈពេល8នាទីគឺវីដេអូមួយនេះបាទរងចាំមកផ្លែខ្ញុំនឹងបង្ហាញតកតងនឹងបាទនេះ8នាទីជាងវីដេអូខាងក្រោមនេះ8នាទីខ្ញុំជួយ edit មើលបាទអញ្ចឹងនេះវីដេអូដែល8នាទីជាងខ្ញុំជួយលើ monetization ឡងទៀតទៅលើវីដេអូដែលមានរយៈពេល8នាទីយ៉ាយឺតមែនតើបាទឲ្យចូលហើយអូខេអញ្ចឹង8នាទីគឺវាអត់មាន ad break មែនទេវាទោះបីជាយើងបានស្នើវាមែនប៉ុន្តែវីដេអូយើងមានរយៈពេលខ្លីអញ្ចឹងវាអត់បើកអាផ្ទាំង ad break សម្រាប់ ad ផ្ទាំងពាណិជ្ជកម្មរបស់យើងឯងអញ្ចឹងបើសិនជាយើងចង់បានផ្ទាំងពាណិជ្ជកម្មច្រើនយើងធ្វើវីដេអូដែរចាប់ពី10នាទីឡើងទៅគឺវាអាចធ្វើការ add វីដេអូនឹងបានដែរឯផ្ទាំងពាណិជ្ជកម្មវីដេអូដោយខ្លួនឯងបានថាទីតាំងកន្លែងណាតែត្រូវដាក់ផ្ទាំងពាណិជ្ជកម្មហើយក្រោម8នាទីគឺវាអត់មានទេទោះបីជាយើងស្នើបើកនេះក៏ដោយគឺវាអត់មាន add break ឲ្យទេណាសូមបញ្ជាក់អញ្ចឹងមូលហេតុខុសគ្នាត្រង់កន្លែងហ្នឹង add break វាអត់ចេញទេនៅដោយសារតែវីដេអូរបស់យើងក្រោម8ក្រោម10នាទីបើលើសពី10នាទីវានឹងចេញផ្ទាំង ad break មួយដែលបានធ្វើការស្នើទៅ YouTube ហើយហ្នឹងវានឹងឲ្យយើងអាច add វីដេអូរបស់យើងបាន add សំដៅមែន add វីដេអូរបស់យើងឯ add ផ្ទាំងពាណិជ្ជកម្មកន្លែងដែលយើងចង់ដាក់ឲ្យវាបាទហើយវីដេអូនេះត្រង់កន្លែងនេះគ្មានអីទៀតទេចំណុចដែលខ្ញុំចង់បង្ហាញហើយបើសិនជាមានចម្ងល់អាច comment សួរនៅក្នុងក្រោមវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបាទផងនេះកុំភ្លេចជួយ subscribe ហើយចុចលើរូបកណ្ដឹងឲ្យផងដើម្បីបានទទួលមេរៀនឬក៏របៀបបើករកដូចតាម YouTube ហ្នឹងអូខេអរគុណច្រើនដែលបានទស្សនាទៅវីដេអូមួយនេះ